យាយពីថាអ្នកជំងឺក៏ថាអូយកន្លងបានសលេងបានណាស់ឡកថ្ងៃនេះគឺបង្ហាញពីកូនស្លៀកដែលគាត់អឺបានកើតជាមួយនឹងជំងឺគ្រុនឈាមណាសកម្មភាពគាត់លេងនៅក្នុងពេទ្យមុនគាត់ដាក់សេរ៉ូមតែកូនសូលីគាត់មានអាការៈក្តៅខ្លួនរយៈពេល3ថ្ងៃគឺក្តៅអត់ចុះសោះហ្មងអញ្ចឹងមកពេទ្យមួយសានេះគឺត្រូវជួឈាមមើលដោយសារអូនក្តៅយូរថ្ងៃណាមួយក្តៅអូនគឺអត់ចុះសោះហ្មងប្រើប្រាស់ថ្នាំបញ្ចុះក្តៅទៀងម៉ោងក៏ដោយក្តៅកូនស្លៀកហ្នឹងក៏វាអត់ចុះខ្លាំងដែរយ៉ាងច្រើនចុះស38កន្លះ39 40 39 40រហូតនឹងក្តៅខ្លួនថ្ងៃទី3មកតេស្តឈាមមួយកូនសូលីគាត់កើតជាមួយនឹងជំងឺគ្រុនឈាមកូនសូលីត្រូវគេងពេទ្យដើម្បីព្យាបាលជាមួយនឹងជំងឺគ្រុនឈាមណាបងដឹងស្រាប់ហើយជំងឺគ្រុនឈាមពិសេសនឹងសម្រាប់កូនតូចដូចកូនសូលីថាពិបាកខ្លាំងមែនតើហើយវាគ្រោះថ្នាក់ខ្លាំងណាយើងបដ ாய் ខ្លួនគាត់ថាគាត់ក្តៅខ្លួនក្តៅខ្លួនធម្មតាអត់អីតែបន្ទប់គាត់យូរថ្ងៃបដ ாய் គាត់ទៅជាបែកគ្រាប់ឈាមប៉ាម៉ាក់ទាំងអស់គ្នាប្រកាសជាមានវិបត្តិសេរីមួយជីវិតតែម្ដងម៉ាក់ដែលមានកូនតូចតាមដានកូនឲ្យជាប់ពិសេសរដូវកាលនេះគឺរដូវកាលដែលចាប់ផ្ដើមធ្លាក់ភ្លៀងចាប់ផ្ដើមមានមូសច្រើនមែនតែនមកពិសេសតំបន់ដែលគាត់មានដើមឈើច្រើនមានព្រៃមានអីហើយងាយនឹងមានមូសខ្លាងាយនឹងខាំអូនធ្វើឲ្យអូនកាត់ជំងឺគ្រុនឈាមបានសូលីអញ្ចឹងគឺថ្នមមើលថែមែនតែនៅតែប្រហែលគាត់ដែលគាត់នឹងកើតជាមួយនឹងជំងឺគ្រុនឈាមបានពេលដែលគាត់ក្តៅខ្លួនរយៈពេល3ថ្ងៃហ្នឹងក្តៅដល់40ប៉ាម៉ាក់តែក៏អត់មានរករឿងយើងងក់ឬក៏ធ្វើទុកឲ្យយើងពិបាកគឺអត់ទេក្តៅខ្លួនមិនតែគាត់លេងធម្មតាចិត្តធម្មតាគ្រាន់គាត់កាត់បន្ថយការញ៉ាំហើយនឹងកាត់បន្ថយមឹមគ្រាន់តែមកដល់ពេទ្យបានតែមួយយប់ណាអ៊ំពូមីងដល់ភ្លាមមកក្តៅអូនចុះភ្លាមអត់ឡើងសោះហ្មងមួយយប់តភ្លឺថ្ងៃទី2បានក្តៅអូនរៀងឡើង37កន្លះ38លោកគ្រូអ្នកគ្រូពេទ្យដាក់ថ្នាំបញ្ចុះក្តៅក្តៅផអូននឹងរៀងតិចមកវិញតបហ្នឹងចាអាការៈរបស់អូនហ្នឹងគឺរៀងស្រួលជាងមុនខ្លួនអូនក៏តិចកម្លាំងអូនក៏មកវិញទៅគឺលឿនលើសពីការរំពឹងទុកណាទូទៅក្មេងដែលគាត់កើតជាមួយនឹងជំងឺគ្រុនឈាមការព្យាបាលរយៈពេល5ថ្ងៃទៅ7ថ្ងៃបានជានិយាយពីក្តៅវិញកេងពេទ្យដែរយ៉ាងអន់ណាក៏5ថ្ងៃដែរបានសក់ក្តៅកូនសូលីគឺគាត់លឿនមែនតែនមកកេងពេទ្យតែ3យប់ណាគឺគាត់ជាអាចចេញពីពេទ្យបានកេងពេទ្យថ្ងៃដំបូងក្តៅគាត់ចុះភ្លាមភ្លាមទាំងម្ដងទាំងក្តៅរបស់គាត់កំពុងតែក្តៅខ្លាំងលងពេល39ទៅ40អង្សាផ្លាកែបរបស់គាត់នឹងគឺចុះខ្លាំងមែនតែនចុះនៅសល់តែ100ជាងទេផ្លាកែបពីទូទៅគឺវា200ជាងម៉ាក់ម៉ាក់យើងអូនលិចធ្លាក់ងាធ្លាក់ច្រើនមែនតែនសល់តែ100ជាងពូមីងអាចសង្កេតមើលតាមវីដេអូបានអសរោមកឡើងហើមុខហើមាត់អស់ហើយតែនៅតែខំចង់រស់ខំព្យាយាមញ៉ាំព្យាយាមមកខ្លួនឯងនៅតូចអត់ទាន់ដឹងអីទេចេះចង់រស់ចង់ឆាប់ជារងមមអូនខ្លាំងអូនប៉កែអូនស្រង់ឈឺមែនប៉ាត់តែអូនអត់ឲ្យប៉ាម៉ាក់ពិបាកទេថាយប់ឡើងគឺគាត់គេងឲ្យគេងស្ងប់ទៀតគេងដល់ព្រឹកមកអត់មានងាកងក់ររឿងយើងកដាយប់ទេព្រលឹមឡើងគឺគាត់ដឹងតែភ្ញាក់ខ្ទង់ម៉ោង10មិនដណ្ដាប់បានគាត់ភ្ញាក់ម៉ោងញ៉ាំញ៉ាំដល់ម៉ោងគាត់លេងលេងមីមើលមើលអ្នកជំងឺណាយល់ស្រួលស្រួលយ៉ាងហ្នឹងហ្មងអូនសូលីហ្នឹងគាត់ចាញ់ម្យ៉ាងគឺគាត់ខ្លាចជាមួយនឹងលោកគ្រូពេទ្យមែនតើលោកគ្រូពេទ្យអ្នកគ្រូពេទ្យដែលគាត់ไปឯកសន្តានពេទ្យមកគឺសូលីយំខ្លាចហ្មងគ្រប់ពេទ្យដែលលោកគ្រូពេទ្យអ្នកគ្រូពេទ្យមកយកកសែងបិទមុខសូលីកុំឲ្យគាត់ឃើញអញ្ចឹងណាកាលណាគាត់ឃើញអញ្ចឹងគឺគាត់យំយំតតកាំងយំយកតែមែនតែនហ្មងជារៀបក៏អរគុណដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យនៅខាងមន្ទីរពេទ្យដំរីគាត់មើលថែកូនសូលីបានល្អទៅមើលថែដិតដោយកូនយើងដាច់ពីកសែភ្នែកអ្នកគ្រូតែគឺគាត់ឡើងមក check up កូនយើងរហូតមកសំខាន់ណាស់ជំងឺគ្រុនឈាមនឹងអាលិឆាប់ជាលឿនទៀតពេទ្យតែ3យប់ណាគឺយើងអត់បានសុំអ្នកគ្រូឬក៏លោកគ្រូពេទ្យចេញទេគឺគាត់ឲ្យយើងចេញ direct មកការដាក់កូនសូលីជាអញ្ចឹងយើងអាចចេញពីពេទ្យបានសរុបសេចក្តីមកកូនសូលីគឺគាត់កើតជាមួយនឹងជំងឺគ្រុនឈាមគេនៅមន្ទីរពេទ្យ3យប់នឹងអូនបានជាអូនបានត្រឡប់មកផ្ទះវិញហើយកូនសូលីសូមអរគុណអ៊ំពូមីងទាំងអស់គ្នាដែលបានមកសួរសុខទុក្ខអូនដល់ពេទ្យជាផ្ញើសារសួរសុខទុក្ខអូនអញ្ចឹងណាលៀបសូមផ្ដែផ្ដាំទៅប៉ាម៉ាក់ទាំងអស់គ្នាចារដូវកាលនេះខែនេះគឺមួយកូនដែលដិតដល់ពាក់កៅអៅដៃវែងជើងវែងចិត្តចិត្តឲ្យកូនពិសេសហ្នឹងបាញ់ប្រាប់ការពារមូសផងតែតែបន្តិចក៏ធ្វើឲ្យកូនយើងអាចកើតជាមួយនឹងជំងឺគ្រុនឈាមបានដែរគ្រុនឈាមនេះគឺវាពិតជាខ្លាំងហើយកាច់សាហាវមែនតើវាអត់មានអីទេសម្រាប់វីដេអូថ្ងៃនោះមានតែសកម្មភាពកូនសូលីកេងពេទ្យមានខ្លះខ្លះអីចឹងទៅថតកាត់ចែកបងបងមើលពីសកម្មភាពអូនចឹងណាពេទ្យក៏នាំគ្នាមកញ៉ាំអីនៅមុខម៉ាក្រូហើយក៏ឆ្លៀតចូល shopping តិចទៅមួយចង់ឲ្យកូនសូលីគាត់រៀងឆ្លាស់មុខឆ្លាស់មាត់ដែរចឹងណាគាត់រត់លេងនៅក្នុងម៉ាក្រូទៅមកមីមើលអាម្ហូបអាហារណាខ្លះដើម្បី shopping ទិញដាក់ទូទឹកកកទៅមកម៉ាក់ខាងនេះឆ្លៀតទៅឆ្លៀតពោះឡើងប៉ុណ្ណាណីណាអត់ចេះសម្រាកមកកូនអ៊ំពុំមីងទាំងអស់គ្នាកុំភ្លេចណាមើលនៅចុងវីដេអូតែមួយនាទីទេពិតជាសំខាន់ណាចាអឺបងអូនបានស្គាល់នៅជាមួយនឹងលេស JL គេហៅថាលេបឆោតលេបឆោតលាបភ្លាមសភ្លាមមកដែលគាត់ស្វែងរកជាមួយនឹងលេបឆោតលាបភ្លាមសភ្លាមអត់កក់បតិបតៈតាមកោរោ4 10តង់ក៏នៅតែចូលសស្អាតបែបស៊ីចម្ពូសដឹងថាយើងប្រើលេបឆោតទេចេញមកគឺសបែបធម្មជាតិមកធន់ជាមួយនឹងទឹកប្រឡាក់សម្លៀកបំពាក់ភ្លាមសភ្លាមមានជាមួយនឹង UV ការពីពលឺព្រះអាទិត្យទាំងមានក្លិនក្អូបជប់ស្បែកយើងទៀតទៅពិសេសខ្លាំងមែនតែនបងអូនដែលគាត់បានមើលវីដេអូហ្នឹង screenshot ពីវីដេអូហ្នឹង chat ចូល page ម៉ាក់លាបនឹង ជូន promotion ជាពិសេសខ្លាំងខ្លាំងទិញមួយថែមជូនមួយទិញមួយថែមជូនមួយការបនភ្ជុំបិណ្ឌចឹងជាលៀបកដោជូនបងបងទិញជាមួយនឹងលេបបឆោតមួយគឺថែមជូនមួយតែម្ដងពិសេសមហាសាលខ្លាំងមែនតែនបងបងអូផ្លែចាស់ screenshot ចេញពីវីដេអូមួយហ្នឹង chat ចូលទៅកាន់ page បីបាន promotion ទិញមួយថែមមួយលឿនលះណាស់បងបងណាអូនគាត់បានមើលវីដេអូមួយនេះមកដល់ចាប់ពិតជាសំណាងមែនតែនដែលបានជាមួយនឹង promotion ទិញមួយថែមមួយអរគុណច្រើន bye bye.